ថ្ងៃនេះមកភូមិក្រួយសើចមកភូមិក្រួយសើចអេលទ្ធផលមិនចាញ់ថ្ងៃមុនហ្មងទេបងលទ្ធផលមិនចាញ់ថ្ងៃមុនហ្មងនេះជាមួយនឹងនុយដែលយើងលេងគឺឈុតក្តាយក្តាយនឹងឯងបងប្អូនអាចទៅរកទិញបាននៅហាងលក់សទូចរត់អៀនរៀលបងប្អូននៅឃុំដើមរឹសក្តាយហ្នឹងបងប្អូនប្រឡងចាស់ប្រឡងនេះមើលបងក៏លេងចិត្តយើងនេះអូយល្អល្អណាស់បងប្អូនអូធំធំហ្មងណាអានេះបោះបងក៏លេងនេះចិត្តយើងនេះអេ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 អាពេលទៅផ្ទះចឹងលឿនណាស់អូ សួស្តីបងប្អូនទាំងអស់គ្នានេះជាពេលព្រឹកនៅទឹកដីភូមិកុយសោចដែលពួកយើងកំពុងតែឈរនេះគឺបានន័យថាចាំគេមកសាម៉ោងនៅនេះគឺពិបាកតិចថងគេសាម៉ោងក៏ប៉ុន្តែយើងសប្បាយលេងដោយសារតែត្រីធំធំចំនួនតិចតែគីឡូធ្ងន់គីឡូធ្ងន់ហ្នឹងមិនមែនត្រីអីផ្សេងទេគឺត្រីរៀលក៏ដែរទាំងអីគ្រាន់តែថាវាសប្បាយលេងហើយវាធំធំដូចធ្លាប់បានប្រាប់បងប្អូនជារឿយៗអញ្ចឹងខ្ញុំចូលចិត្តលេងជាងគេគឺផ្លែអាណងតាំងពីមិនទាន់មានផ្លែអាណងចងស្រាប់ស្រាប់ចងខ្លួនឯងបងប្អូនហើយមុនបានចេញមកលេងចងនៅម៉ោង2 10ម៉ោង1ទៅម៉ោងបាន4 5ឈុតអញ្ចឹងណាតែឥឡូវយើងមានសាសាមីហើយបងប្អូនលេងត្រីរៀលវាខំកាចហើយវាដើរវងដល់អញ្ចឹងហើយយើងលេងផ្លែអាណងវាភាគរយចូលច្រើនអត់បាក់អង្គុយវត្តចុកដៃទេត្រីនៅស្រះមួយនេះស្រះឲ្យបឹងហ្នឹងវាដើរវងបងប្អូនបើសិនជាបងប្អូនមកបោះអីកន្លះម៉ោង1ម៉ោងអត់តន់ស៊ីអីកុំតន់ទៅណាកើនុយចោលនឹងសិនហើយបើសិនជា2ម៉ោងអត់ស៊ីអានឹងដូចចាស់ព្រោះល្មមមកធុញដែរអញ្ចឹងណាអញ្ចឹងហើយវាទៅឆ្ងាយបឹងវាធំវាមានអាវងខ្លះវាដើរកដាលទឹកអាវងខ្លះវាដើរក្រោមទឹកបើសិនជាអត់មានម៉ោងគេដាក់គៀនទេបងប្អូនគីឡូទៅដល់អីគួយ2ម៉ោងអត់ឃើញត្រីខាំអីបោះបង់អីអត់ធ្មត់តិចបងប្អូនព្រោះវាដើរវងតែបើអត់មាននុយកៅនៅបាតអត់ឈុះនុយទេវាមកមកប្រើឲ្យយូរតិចបានវាមកទៀតបងប្អូនលេងដងវត្តកុំភ្លេចឆាត់បងប្អូនឆាត់សំខាន់ណាហើយកុំភ្លេចធុងត្រីយកអាកលាញឹកដូចខ្ញុំចេះស្រួលតែតូចប៉ុណ្ណាក៏ដាក់ទៅអត់រួចថ្ងៃនេះខ្ញុំលេងសាសាមីជាមួយនឹងលេខ4នុយដែលខ្ញុំលេងគឺលាយឲ្យវាចេញអញ្ចឹងហើយរូបមន្តវាគឺ4កញ្ចប់នេះឯង ហេបងប្អូនយើងរើដងបតាបតាហើយបន្ទាប់ពីយើងងើបពីដេកអត់សូវបានច្រើនណាបងថ្ងៃនេះរវល់ដេកពេកអត់ងុយអត់ងុយរវល់ដេកពេកអញ្ចឹងទៅនេះរវល់ម៉ោង2 10យប់ទៅនៅឥឡូវគេនៅធ្វើអីមកហ្នឹងអញបើដូចខាងស្រីអញជេរមកអានមើលម៉ោងឯងនៅតែមានស្នេហាជាងអីបងប្អូនដេកមិនតែឆ្អែតទេម៉ោងមកស្ទូចត្រីមកដេកមកគិតពីផ្ទះបាន10សម្រាប់ចោលហើយបងប្អូន បើបងធ្វើការសម្ភារៈស្ទូចត្រីបបកត្រីមានលក់នៅហាងលក់ស្ទូចរត់រៀលបងប្អូនអីក៏មានដែរ នេះមើលបងក៏លេងចិត្តយើងនេះអូយល្អល្អណាស់បងប្អូនអូធំធំហ្មងណាអានេះបោះបងក៏លេងនេះចិត្តយើងថ្ងៃនេះមកភូមិក្រួយសើចមកភូមិក្រួយសើចអេលទ្ធផលមិនចាញ់ថ្ងៃមុនហ្មងទេបងលទ្ធផលមិនចាញ់ថ្ងៃមុនហ្មងនេះជាមួយនឹងនុយដែលយើងលេងគឺឈុតក្តាយក្តាយនឹងឯងបងប្អូនអាចទៅរកទិញបាននៅហាងលក់សទូចរត់រៀលបងប្អូននេះនេះនេះអានេះនៅភូមិក្រួយសើចនៅឃុំដើមរឹសក្តាយហ្នឹងបងប្អូនប្រឡងចាស់ប្រឡងចាស់ ទៅផ្ទះវិញអាឆ្មាត់ជែមរបស់យើងហើយជាមួយនឹងឆ្មាត់ជេជេគឺជេយ៉ាបងប្អូនទៅផ្ទះមុនថ្ងៃលិចហើយនេះអេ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 អាពេលទៅផ្ទះចឹងលឿនណាស់អូពេលផ្ទះចឹងលឿនណាស់បាទពួកគាត់